ហើយខ្លន់វិញឡើងឈ្ងុយខ្ទឹមយើងបដើមិញហ៎ហ្នឹងសួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយនៅក្នុងថ្ងៃហ្នឹងខ្ញុំមានបង្គាចំនួន3គីឡូនេះខ្ញុំយកបង្គាហ្នឹងមកឆាជាមួយនឹងខ្ទឹមសហើយគ្រឿងផ្សំរបស់យើងមានខ្ទឹមសក្រូចឆ្មាហើយនឹងខ្ទឹមក្រហមតោះដំបូងឡើយខ្ញុំចាប់ផ្ដើមកាត់ក្បាលបង្គាហ្នឹងសិនបន្តមកទៀតខ្ញុំចាប់ផ្ដើមលាងបង្គាហ្នឹងឲ្យស្អាតសិន
một tiết nhâm cho bạn đam vô bậc kia ní từ bắt đầu vi sầnตอนไปยังบดาวเกียมันยังห้าแล้วยังจะบดามชาเวียเราจะบอกแล้วยังชาเติมซอสให้นึกเติมกระหองตะไคร้អំបិលស្ករសទឹកប្រេងខ្យងក្រូចឆ្មាដាក់បង្គាចូលรสជាតិល្មមហើយឥឡូវខ្ញុំដួសវាចេញបង្គាឆាខ្ទឹមសរបស់ខ្ញុំរួចរាល់ហើយតើយើងភ្លក់ទាំងអស់គ្នាអូយក្លិនណាស់ឡើងឈ្ងុយរសជាតិវានឹងឆ្ងាញ់ផ្អែមបែបជូរឆ្ងាញ់មែនតើហើយក្លិនវានឹងឈ្ងុយខ្ទឹមយើងបដៅមិញហ៎ថ្ងៃអរគុណសម្រាប់ការចូលទស្សនារបស់អ្នកទាំងអស់គ្នាបាយបាយ